នៅវីដេអូមុនយើងបានចេះអំពីរបៀបនៅក្នុងការទាញយកនៅរូបភាពកែរណប Landsat H ឬ Landsat 9តាមរយៈ Google Earth Engine ហើយដោយសារតែមានសំណូមពរពីប្រិយមិត្តផងយើងគាត់ចង់ចេះអំពីរបៀបនៅក្នុងការទាញយករូបភាព Sentinel ម្ដងអញ្ចឹងខ្ញុំក៏សម្រេចថានឹងជូនតាមសំណូមពរអញ្ចឹងការទាញយកនៅកែរណប Sentinel 2 ហ្នឹងវាមិនខុសអីប្រមាណពីការទាញយករូបភាពកែរណប Landsat H ឬក៏ Landsat 9 ទេអញ្ចឹងកន្លែងដែលខុសគ្នានោះគឺយើងត្រូវធ្វើការជ្រើសរើសនៅ image collection ហើយបន្តមកទៀតយើងអាចធ្វើការ change នៅ parameter មួយចំនួនអូខេអញ្ចឹងយើងមកមើលនៅក្នុង ROI របស់យើងគឺនៅភ្នំពេញអូខេភ្នំពេញឥឡូវនេះខ្ញុំសម្រេចចិត្តថាខ្ញុំចង់ដូរទីតាំងពីភ្នំពេញទៅសៀមរាបបន្ទាប់ពីយើងបាន specify នៅ region of interest ផងយើងហើយយើងអាចទៅស្វែងរកនៅ data catalog ឬក៏នៅ data source សិនអញ្ចឹងដូចអ្វីដែលយើងចង់ទាញយកគឺ Sentinel 2យើងវាយ Sentinel 2នឹងមក enter យើងមកមើលយើង oral collection មួយអូខេអញ្ចឹងយើងអាចប្រើអានេះបាននេះគឺ surface reflection គឺ level 2A ដែល level 2A នេះគឺគេបានធ្វើ pre process រួចហើយអានេះវាមានព័ត៌មានដូចនឹង Landsat ដែរវាមាន description bands image property term of use អូខេយើងអាចចុចមើលបានសម្រាប់ cloud cover នៃ Sentinel image ហ្នឹងគឺវាមានលក្ខណៈខុសគ្នាពី Landsat បន្តិចត្រង់ថា metadata នៃ cloud cover ផងវាគឺវាប្រើពាក្យថា cloudy pixel percentage មិន cloud cover ឬ Landsat ទេអញ្ចឹងយើងចងចាំអាហ្នឹងចុច import ដើម្បីធ្វើការទាញយកនៅ collection មួយនេះអូខេចឹង image collection នេះខ្ញុំដាក់ថា S2 ហើយបន្តមកទៀតខ្ញុំធ្វើការ filter ឥឡូវខ្ញុំធ្វើការ comment អានេះចោលហើយខ្ញុំអាចសរសេរថ្មីឬក៏ខ្ញុំបង្កើតសម្រាប់ Sentinel នឹងតែម្ដងកុំឲ្យលុបអាចាស់ចឹងអូខេយើងដោះ comment នេះចោលវិញលឿនពេកមិញអូខេអញ្ចឹងអានេះខ្ញុំដូរឈ្មោះ variable នេះពី ppl9 ទៅជា pps2 ម្ដងហើយបន្តមកយើងធ្វើការ filter bound ដដែលដោយ base ទៅលើ region of interest ផងយើងនឹងប៉ុន្តែយើង filter ចេញពី S2 កាលបរិច្ឆេទផងយើងគឺពីថ្ងៃទី1ខែ1ឆ្នាំ2025រហូតដល់ថ្ងៃនេះម្សិលមិញគឺ19អញ្ចឹងនេះថ្ងៃ20 update លឿនហើយបន្តមកទៀតយើង filter ដោយផ្អែកទៅលើ cloud cover ភាគរយគ្របដណ្ដប់នៃពពកអានេះគឺជាការ filter ដោយផ្អែកទៅលើ metadata ហ្នឹងដែល Landsat គឺ cloud cover ដល់ពេល Sentinel គឺដូចខ្ញុំបង្ហាញមិញហ្នឹងគឺ cloudy pixel សរសេរអក្សរធំទាំងអស់ percentage ភាគរយពពកណាភាគរយពពកគ្របដណ្ដប់អញ្ចឹងយើងចង់ធ្វើការ filter យក 10% ដែរពពកអា cloud cover ណាឲ្យតូចជាង 10% ហើយយើងពិនិត្យមើល image property នឹងភាសាទៀត cloudy pixel percentage អត់មាន S អត់មានអីទេអូខេហើយ band យើងមើលដែរព័ត៌មាន band យើងចង់បាន4 band ដូចគ្នាប៉ុន្តែយើងត្រូវពិនិត្យមើលទៅលើ RGB band ហើយនិង near infrared band ចឹង near infrared band គឺ band ប្រមាណគឺ band 8នេះ NIR នេះហើយ spectral resolution របស់វាគឺ10ម៉ែត្រអញ្ចឹង RGB ហ្នឹងហើយនឹង NIR ហ្នឹងគឺ10ម៉ែត្រទាំងអស់គ្នាណាអូខេអញ្ចឹងយើង select 432 RGB ហើយ near infrared គឺ band 8ណាមិនមែន band 5ដោយ Landsat ទេយើងអាច add រូបនឹងចូលទៅក្នុង map ហើយយើងដូរ parameter អានេះសិនមក S2 PPS2 ហើយកន្លែង base parameter នេះដោយសារវាជា visualization parameter របស់ Landsat 9អញ្ចឹងយើងយកមកប្រើជាមួយនឹង Sentinel ប្រហែលជាអត់ត្រូវទេអញ្ចឹងយើងដូរដាក់ calibrate state មួយសិនមកដូចនៅក្នុងវីដេអូមុនអញ្ចឹងអានេះគឺយើងដូរឈ្មោះ layer ហ្នឹងកន្លែងនេះយើងមិនបាច់ specify ក៏បានដែរក្នុងករណីដែលយើងមានតែ
មួយ layer តែបើយើងមានច្រើនគឺយើងត្រូវ specify កន្លែង layer name ហ្នឹងដើម្បីកុំឲ្យច្រឡំយើង comment out អានេះសិនព្រោះយើងអត់ទាន់ចង់ export ភ្លាមនេះគឺយើងត្រូវធ្វើការពិនិត្យមើលលើរូបភាពសិន control enter ដើម្បី run អូខេយើងបានមកដល់សៀមរាបហើយនេះគឺជារូបភាពកែរណប Sentinel-2 នៅក្នុងតំបន់ region of interest របស់យើងហ្នឹងយើងឃើញថាវាខ្មៅអូនអញ្ចឹងកុំតន់អាចឆោឡោកន្លែងនេះគឺយើងត្រូវការកំណត់ដូចនៅក្នុងវីដេអូមុនអញ្ចឹងគឺយើងត្រូវការកំណត់នៅ stretch value ហ្នឹងតម្រៀប band 432នេះគឺ RGB ហើយ stretch value យើងយក 100% យើងចាំមកវា load លេខសិនចាំយើងចុច apply យើង apply មកយើងទទួលបានរូបភាពហ្នឹងយើងប្រឌិតមើលហើយយើងឃើញថារូបភាពរបស់ Sentinel គឺវាមានភាពច្បាស់ជាងរូបភាពរបស់ Landsat ដោយសារ resolution វាតែ10ម៉ែត្រទេ spectral resolution ផងវាណាអញ្ចឹងយើងឃើញអានេះគឺនៅក្នុងរង្វង់ពីខែ1ដល់ខែ5យើងអាចពិនិត្យមើលបានអូខេមកដល់សៀមរាបហើយនេះគឺអង្គរវត្តបាយ័នបារាយណ៍ខាងលិចបារាយណ៍ខាងកើតយើងឃើញថារូបភាពនេះគឺយើង filter យកតែរូបណាដែលមាន cloud cover ទៅជាង 10% ទេហើយយើងឃើញថាយើងពេញចិត្តនឹងរូបនេះមែនទែនគឺវាអត់មានពពកអីនៅម្ដុំហ្នឹងទេអញ្ចឹងយើងអាច export បានហើយដើម្បី export ឥឡូវខ្ញុំដោះ comment អានេះហើយយើងដាក់រូបភាពយើងចូលមកយើងដូរពី PPL9 ទៅ PPS2 បន្តមកទៀតអានេះខ្ញុំដូរពីអូអធិស្ឋានអានេះមែន PP នេះគឺ SR ចិត្តមិនដាច់ពី PP SR អូខេចានេះ SR ដែរ SR Sentinel-2 អូខេអញ្ចឹង folder របស់យើងគឺនៅ GE drive ដដែល region of interest របស់យើងគឺ raw ដដែល scale នេះគឺយើងដូរពី30មក10ប្រព័ន្ធយាមកានៅដដែល mark pixel ដដែល file format គឺដដែលអូខេអញ្ចឹងបន្ទាប់ពីយើងបានប៉ុណ្ណឹងហើយយើងអាចធ្វើការ export បានហើយយើង export ទៅចូលមកកាន់ task យើងឃើញ unsubmitted task មួយគឺ SR Sentinel-2 នេះចុចប៊ូតុង run ឆែកមើលទៅលើព័ត៌មានដែលយើងបានបំពេញហ្នឹងវាត្រឹមត្រូវហើយវាត្រឹមត្រូវហើយចុចប៊ូតុង run យើងចាំមើលតើផ្ទៃប៉ុណ្ណឹងវា export ប្រហែលនាទីអូខេអញ្ចឹងយើងបានធ្វើការ export ហើយនឹងវាចំណាយពេល6នាទីយើងអាចបើកនៅក្នុង drive មើលអូខេនេះ SR Sentinel-2យើងអាចធ្វើការ download នៅទិន្នន័យនេះមក300 MB ធំដែរអូខេអញ្ចឹងយើងទៅយករូបមិញមកដាក់ចូលនៅក្នុងកម្មវិធី Archis Pro របស់យើងមើលតើវាយ៉ាងណាដែរអូខេនេះគឺជារូបភាពរបស់យើងដែលយើងបានទាញយកមកហ្នឹងយើងអាចពិនិត្យមើលបាននេះគឺនៅតំបន់រំតាឯកនេះគឺពាក់ស្នែងអង្គរក្រុងសៀមរាបយករូបភាពនេះគឺមាន4 band ដោយការពីយើងទាញយករូបភាព Landsat អញ្ចឹងអូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញលោកអ្នកតែប៉ុណ្្នឹងទេហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀតអរគុណ